សួស្តីបងប្អូនទាំងអស់គ្នាជាទីគោរពរាប់អាននៅក្នុងវីដេអូនេះយើងធ្វើការក្រឡេកមើល /reaction ណា /podcast យើងនិយាយអំពី HTC U23 Pro នេះគឺជាទូរស័ព្ទរបស់ក្រុមហ៊ុន Taiwan ណាដែលជាក្រុមហ៊ុនដែលជាប្រទេស គេថាពោពេញទៅដោយបច្ចេកវិទ្យាដ៏ទំនើបតែម្ដង ហើយ brand មួយនេះ មានមុខមាត់គេហៅថាបោះសំឡេងខ្លាំងនៅល្បាក់ឆ្នាំ 2015 អីចឹងទេ ខ្ញុំ ភ្លេច បាត់ ហើយ 14 15 ហ្នឹងឯង គឺពិតជាល្បីមែនទែន ជាពិសេសគឺនៅសម័យ HTC One M8 ណា នេះគឺជា HTC One M8 ដែលខ្ញុំបានធ្វើការទិញយកមកធ្វើការបង្ហាញ ស្អាតបងប្អូនយើង ឃើញ logo ខាងក្រោយហ្នឹងណា បាទអញ្ចឹងខាងក្នុងហ្នឹងគឺសុទ្ធតែដាច់អាលុយមីញ៉ូមសុទ្ធតែម្ដង ហើយខាងមុខហ្នឹងគឺបងប្អូនឃើញថា speaker 2 គ្រាប់ boom box speaker ពួកគេនោះ បាទអញ្ចឹងកាមេរ៉ាពួកវានឹងគឺថា setup ស្អាតមែនទែនតែម្ដង បាទមិនមែនជារឿងលេងសើចទេបាទ តែក៏ស្ងាត់ទៅស្ងាត់ទៅ ណា ចាប់ពី HTC M10 មក បាទគឺថា HTC គឺថាដាំក្បាលចុះរហូតមកទល់ឥឡូវនេះ គាត់រកភ្លើងងើបគ្មានតែម្ដង តែគាត់ក៏ព្យាយាមចេញហ្វូន ណា ចេញទូរស័ព្ទដៃម្ដង តិច ម្ដងមួយ ចឹងទៅ បើអញ្ចឹងឧទាហរណ៍ដូចជាទូរស័ព្ទនេះជាដើម HTC U23 Pro ណា ឥឡូវយើងមើលរូបរាងវាបន្តិចសិន បាទបាទអេក្រង់ខាងមុខហ្នឹងគឺមើលទៅដូចជាមិនសូវជាអេមប៉ុន្មានទេ ឃើញ bezel ខាងក្រោមហ្នឹងគឺថាធំ ខាងលើតូច ណា ឆ្វេងស្ដាំហ្នឹងក៏មិនសូវជាស្ដើងស្អាតប៉ុន្មានដែរ បាទនិយាយចំទៅ bezel លើក្រោមហ្នឹងគឺវាអត់សូវស្អាតស្មើនឹងដូចគេទេ បាទ នៅមានរន្ធអត់កាសអូខេល្អណាស់បាទកាមេរ៉ាបាទគឺប្រើសេនស័រ 108 របស់ Samsung ដែលសេនស័រហ្នឹងគេដាក់តាំងពីយូរមកហើយបាទ 108 សេនស័រហ្នឹងគឺជាអូលសេនស័រ របស់ក្រុមហ៊ុនសាំសុង វាថតរូបបានល្អប៉ុន្តែវាជាសេនស័រដ៏ចាស់មួយអញ្ចឹងណាបាទអញ្ចឹងគ្រាន់តែជា marketing ទេបងប្អូនតែសេនស័រហ្នឹងចេញយូរហើយបាទ ម៉ាស៊ីនរបស់វានឹងគឺ Snapdragon 8 7 Gen 1 ជាម៉ាស៊ីនដែលមាននៅលើ Nothing Phone 1 បាទ Nothing Phone 1 ណាអូខេ RAM របស់វានឹងគឺមាន 12GB ហើយ Memory 256 ប៉ុន្តែមានជម្រើស 8 និង 128 អញ្ចឹងណាបាទម៉ាស៊ីននឹងគឺជាម៉ាស៊ីនធុនកណ្ដាលមួយល្អបងប្អូនណាល្អណា ប៉ុន្តែវាមិនមែន latest and greatest ទេ បាទអញ្ចឹងឥឡូវនឹងគេចេញ 8 Plus 7 plus gen 2 ណា 7 gen 2 អញ្ចឹងវារៀងហួសសម័យបន្តិចដែរតែម៉ាស៊ីនហ្នឹងអូខេអត់អីទេបាទនេះគឺជាអេក្រង់របស់វាខាងមុខហ្នឹងវាវិត clarity ដែល HTC គេនិយាយ ទំហំ 6.7 inch OLED ល្អណាស់អត់អីទេប៉ិនគ្រាន់តែកែម bezel បងប្អូនអើយ បើសិនតែចេញអញ្ចឹងមែនទែនហ្នឹងចប់ហើយទូរស័ព្ទអញ្ចឹងអត់ស្អាតបាទនេះបងប្អូនមើលចុះណា bezel លើក្រោមហ្នឹងគឺ crash មែនទែន crash អត់ស្មើគ្នាទៀត នេះណាថ្ម 4600 mAh សាក់ 33 W អូខេប៉ុណ្ណឹងស្ពេកប៉ុណ្ណឹងមកអេមណាມັນខ្លាំងມັນខ្សោយទេតែសំខាន់ចាំមើលតម្លៃសិនតើវាតម្លៃប៉ុន្មានបាទអូមាន wireless charge ទៀត 15 W យូធម្មតាណាអូប្រព័ន្ធការពារទឹក IP67 ទៀតណាបាទអេមបាទអេម side mount fingerprint scanner អាយ៉ា ការដោះសារខាងគៀនវាដូចជាអត់ទាន់ទំនើបដូចនៅកណ្ដាលទេវៃតែវាដោយដែរទេណាអ្នកខ្លះគេចូលចិត្តគៀនទៅអ្នកខ្លះចូលចិត្តក្រោយទៅអ្នកខ្លះចូលចិត្តលើអេក្រង់ទៅតែបើសិនជាយើងនិយាយថាវាទំនើបបន្តិចណាយើងលើអេក្រង់ដូចទំនើបជាងអញ្ចឹងឯងព្រោះឯងទូរស័ព្ទ flagship Android មួយចំនួនគឺថាគេដាក់on fingerprint scanner ឯង on screen fingerprint scanner អស់ហើយបាទអញ្ចឹងនេះគឺគៀនណា HTC branding អូយ HTC ដាក់ ពណ៌ខ្មៅចឹងមកស្អាតមែនទែនហ្មងនេះបងប្អូនយើងខ្ញុំចូលចិត្តមែនទែនអាមួយនេះបាទខ្ញុំចង់ឃើញ HTC នាំនេះមកវិញនេះ design បែបហ្នឹងមកណាដៃសុទ្ធមកទិញឥឡូវបាទអញ្ចឹងកាមេរ៉ាវិញអញ្ចឹងពណ៌វិញអញ្ចឹងណានិយាយទៅ design វាអត់មានអីពិសេសទេបងប្អូនយើងបាទដូចទៅនឹង Android គេផ្សេងៗអញ្ចឹងណានេះ 3 ពណ៌ហ្នឹងឯងណា Okay, អញ្ចឹងអ្វីដែលសំខាន់ហ្នឹងគឺថា HTC lack of innovation ណាទាំង software ទាំង hardware ទាំងយ៉ាងម៉េចយ៉ាងម៉ាអត់មាន keyword ដែលគួរឲ្យ attractive ទេ brand របស់គាត់ HTC ហ្នឹងគឺល្អហើយ
còn bên tay nơi khang cầu cái đấy khang khôn cái đấy chúng ta dừng lại anh nghe thì mua dừng lại innovation từ software nè dừng lại innovation từ hardware dừng lại innovation từ design tại dừng lại bây nó cứ thay đổi toàn kỳ thì nè tụi bây Apple cái care đấy ở đường hardware đi nó Apple care khăng à bà hardware software ghi hay cái design kia về từ đâu mới bắt tay cái bàn nó Apple nữa cái bàn software hay năng hardware khăng bắt tay HTC hardware vì mình sơ chỉ ai bảo màn thì nè mà là mồm đã spec mùi này cứ tham mê là lời tu sắp đây phía trang đã hai được khiêm dành chăng nè A7 chen này nó à lời dương cái lệnh mơ từ lời spec này lời GSM Arena bà hãy dương chọn đăng tờ lại vì chạy style khiêm xong mơ tờ lại vì sân bà dân tờ lại vì nâng nơi sau kê nè bông bông dương đôi chỉ là bạn pram rồi đó là chiến nè nơi dự nơi ở rộp bà nơi không ai dương khiêm mặt đăng bảo màn thì lời dương xạ thư ca cho pre-order mà bà ta end up with man ni ta lai vi na ba anjeng 569 ban ka free tiet na ba anjeng ban ka free tiet jeung chaik meu san meu wise atc okay anjeng vi ao jeung pay pa na $569 total order na process free shipping $100 tiet nya sach anjeng vi chou labak do chi laung meu ហើយអញ្ចឹងអវ៉ាន់នឹងបើសិនជាម៉ូដែលថ្មីយើងក៏តម្លៃវាល្បាក់500ជាងនឹងដែរបាទអញ្ចឹង500ជាងនេះបើសិនជាយើងមើលទៅលើស្ពេចរបស់វាវាដូចជា Crown Android ផ្សេងៗឆ្ងាយណាស់បាទក្រៅឆ្ងាយមែនទែនតែម្ដងបាទហើយក៏មាន A ពិសេសដែរបងប្អូនយើងដូចខ្ញុំនិយាយអញ្ចឹងទាំង ដោយ Nokia ចំណាំតែ Nokia នៅលក់បដាបងប្អូនណា Nokia គឺមានទីផ្សារពួកគេ ប៉ុន្តែគាត់ថា មួយ ជ្រុង តូច បាទ គេហៅថា market share គេហ្នឹង គេមាន កន្លែង លក់ ប៉ុន្តែគាត់ថា វា អត់ អត់ សម្បូរ ទេ តែ គេមាន អតិថិជន Nokia បាទ ពួក Nokia ល្អ តែ ATC ហ្នឹង ខ្ញុំ មិនដឹង គាត់ អាច ទាញ យក ទីផ្សារ បាន ប៉ុន្មាន %ទេ បាទ តែ បើសិន តែ ខ្ញុំ គិត ថា បើ spec ប៉ុណ្ណឹង តម្លៃ 5-600 ដុល្លារ ជាង ហ្នឹង គេ មិន ទិញ ទេ បាទ មិន ទិញ ទោះ បី fan ក៏ ដោយ បាទ វា អត់ មាន អី ពិសេស nè ở bên ấy bị xe và spec nâng bây giờ chiên là mồm nè bây giờ đập buôn nè bây giờ phơi bây giờ chất nó ok rồi phần năng ấy rồi rồi có bây càng buôn nó chẳng tới bà ok bây càng buôn đôi nhé là tinh phone nhé bà đời xa là dương chân khu chấm non tinh cái Snapdragon 8 Gen 1 phục 7 Gen 1 cái chân mà chân 5 chân 1 nè anh chân chân khối kia hay bà mà sân riêng rồi chá hay tả lại đến lực cọp lực kia chẳng tới bà em còn mà đang mạnh đai cái lại năng bồn bồn gì ban OLED thấy 120 hơn đó
Yeah, 120 Hz OLED ណាអេក្រង់វាហ្នឹងហើយ Gorilla Glass Victus ទៀតយីឡយទៀតតាអេក្រង់វា 1080p Yeah ណាបងប្អូនយើងមកល្មមថត 4K បានម៉ាសិនហ្នឹងអត់បញ្ហាទេណា 4K 30ខាងមុខ32តែថតអត់1080ទេ Loud Speaker Stereo អត់ហ្នឹង Loud Speaker ឬក៏ Mono អត់តន់ដឹងទេនេះ Type C Yesបាទអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់ធ្វើការ podcast នៅក្នុងវីដេអូនេះបាទយើងធ្វើការជជែកគ្នាអំពី HTC series ថ្មីប៉ុន្តែទីផ្សារកម្ពុជារបស់យើងប្រហែលជាមិនអាចមានហាងណាយកមកលក់ទេបាទអត់មានទេបើថាមានមានតែពូ Bunly យកមកទិញយកមក review ទៅប៉ុណ្្នឹងឯងអី brand ទៅចូលចិត្តអញ្ចឹងណាតែមិនដឹងថាខ្ញុំហ៊ានច្នៃអត់ទេចាំមើលសិនអរគុណប៉ុណ្្នឹង bye bye